វ៉ាវរត់តែអស្ចារ្យជាមួយសេវាធនាគារចល័ត CP Bank មើលណែឥឡូវនេះលោកអ្នកអាចបើកគណនីតាមប្រព័ន្ធអនឡាញនិងស្នើសុំប្រើប្រាស់សេវាធនាគារចល័តដោយខ្លួនឯងបានសេវាធនាគារចល័ត CP Bank នឹងផ្តល់ភាពងាយស្រួលជូនលោកអ្នកក្នុងការគ្រប់គ្រងហិរញ្ញវត្ថុដោយមានសុវត្ថិភាពខ្ពស់ជាមួយការស្កេនសម្គាល់មុខឬក៏យ៉ាងដៃនិងមុខងារជាច្រើនទៀតដូចជាពិនិត្យសមត្ថក្នុងគណនីនិងប្រវត្តិប្រតិបត្តិការទទួលសារជូនដំណឹងរាល់ពេលធ្វើប្រតិបត្តិការណាមួយបង្កើនការនិម្មិតដោយភាពងាយស្រួលនិងរហ័សបញ្ចូលទឹកប្រាក់ក្នុងទូរស័ព្ទដៃគ្រប់ប្រព័ន្ធបានទូទាត់វិក័យប័ត្រផ្សេងផ្សេងសេវាអ៊ីនធឺណិតសាលារៀននិងទូរស័ព្ទលើតុផ្ទេរប្រាក់ទៅកាន់ធនាគារផ្សេងផ្សេងមិត្តភ័ក្តិគ្រួសារឬកាបូបអេឡិចត្រូនិកដារ៉ាផេអ៊ីវ៉លេតនិងមុខងារផ្សេងផ្សេងជាច្រើនទៀតស្វែងរកទីតាំងសាខាឬម៉ាស៊ីន ATM បិទដំណើរការកាតជាបណ្ដោះអាសន្នធ្វើការទូទាត់ប្រាក់ដោយស្កែន QR code ជាប់គណនីជាច្រើនចូលគ្នាផ្លាស់ប្ដូរលេខកូដសម្ងាត់បិទដំណើរប្រតិបត្តិការ e-commerce ទាញយកសេវាធនាគារចល័ត CP Bank ដែលឥតគិតថ្លៃពី App Store ឬ Google Play នៅថ្ងៃនេះគ្រប់គ្រងហិរញ្ញវត្ថុដោយងាយស្រួលតាមរយៈសេវាធនាគារចល័ត CP Bank ផ្ដល់ឱកាសឥតដែនកំណត់